ជម្រាបសួរបងប្អូនគ្រប់គ្នាហ្នឹងហើយនេះដៃថ្មីមកទៀតបងប្អូនអើយអានេះមកពីព្រៃបងប្អូនទៅតបានបងប្អូនយើងក៏នៅចិត្តផ្ទះគាត់ធ្វើការតាក់បានមិនមែនតាក់ទេដើរចៃដន្យទៅឃើញវាមានអីគាត់ចាប់យកមកគាត់សួរថាម៉េចអានេះស្ទៀងអីគេចាំកើតអត់ព្រៃសាក់លៀនអញ្ចឹងបងប្អូនជុំមកមានអីបងប្អូនចាំកើតអត់ដៃថ្មីបងប្អូនជួយណែនាំម្នាក់មួយផងថ្ងៃហ្នឹងទៅឈួលលើស្រោមដៃតែអត់ដែលផ្សាំងដែលអីទេ អឺថាតែតនេរវល់ពេកដល់ពេលតនេមកដល់ថារੂបញ្ចុកចំណីឲ្យឲ្យចំណីមានអីឲ្យឈួលលើស្រោមដៃស៊ីលើកទី1ឈួលលើស្រោមដៃពេលបញ្ចុកចំណីធម្មតាអឺចប់បណ្ដោយបងប្អូនអើយនេះលេងអញ្ចឹងអត់ឥឡូវឈួលលើផ្អើមដល់បងប្អូននេះយ៉ានោះមេធីមពងស្រែក OK អរគុណបងប្អូនពេញចិត្តវីដេអូជួយ like ជួយ share អ្នកលេងស្ទាំងស្លាប់ឆែកគ្នាយើងនេះនេះស្ទាំងអាឡោកអរគុណបងប្អូននេះឈ្មោះបងប្អូននេះធំល្អ ខំមើលម្នាក់មួយបងអរគុណបងប្អូនបាយជម្រាបលាពេញលេងហើយនេះ។